ประชุมมุกจมูกนั่งเชิงคลางมาเนี่ยที่คือกระดานลิงซีครูบอกว่านั่งก่อผัดไผ่จำนวนทางสารปองได้เนี่ยเทศนานั่งกับบานอยู่ย่องเอากระดานลิงซีนั่งปัญญาสำรับในทางสารเจ้าเตออันยากระดักลักพ้องกับบานประกาศการจับร้ามจิบเลกาขนมเปโนขณะนี้ตกแต่งขลุ่นสังหาคลางเบนเทนชิพูตกนกขมุกขนมจรณาจึงเลื่อนกำลังไปได้ประชุมมุกคณีทางสร้างกับดังตีแทธรรมโพลได้กระดานลิงซีนี่คือคลางคลางเบนเทนคลางจิงวาซอดไตเตียนขณะเป็นนึกกับเพลงบวิกับบานเป็นจันจำลื้อจำไหลมายังโดยสารตั้งมาในการฝึกการบวิกปูจึงขลุ่นโดยชนะให้ทางสร้างมันอายเมื่อเคยยำปีการฝึกคัดในขนมเรียงกายให้ในธรรมโพลละหัดในขนมขลุ่นปนบวิบานดูเตก็กับบ้านห่อลาเรือการบันเตจับสนายบีจอบปราบปรามได้ดับใบสรุปในธรรมโพลเจนปีกบางนองเปโนเพื่อวิโรในการชื่อจามทางสร้างเกิดแถมมันเซอร์สรู้ระบาดกับบ้านปัญญาดับไม่โปรยรถเจนปีอารานาของเปโนสมเจชันจำดองอากาศนุกับบ้านใบเนื้อจุกบางสูติแท้ได้กับชุ่มเฉลี่ยเรือนในฐานะนี้วิโดยจิงยีครั้งเปย์บานมันต้นบ้านไวไอพองจำนายยากด้าคลากมวาซอลงกับบ้านเกิดหนึ่งเจติแท้ได้ก่อสกนั่งก่ออากาศด้านลิงซีนี่เติร์จิครั้งแบบนี้เถอะเว้ยกดสงสัยแท้มนุษย์นู้ภายชีวิตบ้านสรุปในธรรมโพลกรุบกรอนเฮยก็วิดับไม่โปรยจำดองให้ก็กับบ้านลุ้ยโจนเนอกับลิงซีเจนพิธีนูพองได้ผู้ท้ากดเฉลี่ยประมาณประกวดบ้านจำนายวาซอคลาละคันละบื้นมากบาลตีได้เชียบองโปรระบอมากบาลได้ทางสามบาสำหรับการไปชดมนบันเทิงวิดังแท้ทางสารรถกิจขลุ่นเฮยจนถึงวิกับบ้านดันตั้งจมูกในโกนจับบวิประมาณเนี่ยจำนายลูกครูจีนฟังจมูกในโปรไซบควอนนั่งกับบ้านปัญญาจะเจนพิธีนูดึกนี่ตะการเทระบอกขลุ่นทางสารรถบัดดอกกลายมวยปราบพระในระเบือนมากอดยังบันทาจีจำเห็นขม้าแต่ก่อจังไม่ดูเทศสารแต่เรื่องนี้คือเกมมาในใจแต่โต้ตะนังจำเห็นขม้าอยู่เลยแต่ยังเกิดทากอดอาเจียปราบพระในสนิพิเศษระบอว่าซอลได้กอดบานสโลปกาปีเวียมวยบานทางสารเป็นนี้โดยจะมีสนิปีคือสนิทในกับบัดชอลมวยอย่างหนึ่งระเบือนทางสารดังแท้สตรีกับพงแต่ดันมาปีกราวจังเตอร์กอดกับบานพลาปโดนในสัญญาในธรรมโพลละฮัดระบออัคลาละคันระเบือนนูนำใบหลบดานกับมาปูเวียนั่งโรกอดเคยยซอปูเวียกับบานมาดอลทีนูแต่จืดไปแต่ให้ทางสารรถกิจล้วนบานโดยโชคชัยให้ก็กับบานตลอดมาเตะเวนยังเชื่อไปนี่ปูเกตโดยจีสนะนึกขนมเตะระบอบโอนสลิดบอกก่อนเนื้อไอติกรองเคอรี่ยังเชื่อปูเกตมันตัวตลอดแต่การสลาวันยูเตอาชีพเตอร์สมระปีบิดไงซันนี่เกิดแท้ทางสร้างคือปฐอยไปทางคลาเมนเทนบูแท้ยินสำหรับในปูวาซอลลูกครูก็สไลเบนโตเอาทางสารพองได้และกนาทากอดโดยชี้ต่อกอคลังไปยาบานยังเชื่อปนเซบกอดนั่งกับบานเลียแต่เธอเกิดการบอกอดมนก็กับบานสมทบครูบอกอดพองได้แต่ตามปัตเตอร์คือกอดมันจังสำหรับปูเวนุเตแต่นี่คือมันมีจำเริญลูกครูกับบานปราบติดแท้แต่ตามปัตเตอร์จะเจาะช่อจมูกหนึ่งคล้ายละคันละเบือนคือมีจำโลจมูกหนึ่งที่จูนำบักเฮยอันยิงแท้คือชี้สเตรสลาปรูนังเองยังเชื่อทางนี้โดยทางสารนั่นคือพระชมูทเวจีจะเจาะช่อแต่สารตะกอนนั่งตกในธรรมโพลในธรรมโพลชิมระบอจะเจาะช่อตัวใบจะกอดมันบานกลางคลุ้นตัวจะเจาะช่อก็ได้ก็กอดในแต่จีสมัยจักรเนี่ยในจะเจาะช่อพองได้โดยเฉพาะหนังบังก้อนในปัญหาโดยวิ่งปุกเกยอาการใต้คลังคลาลังทางสารในแต่สมตัวได้และทำปัตเตอร์คือกอดจังพักในใต้ดอกโกแต่ซีวูนึกบานประกอบเลยขลุ่นนะบานให้น้ำมูดสารตะกอนอเมนเลยกอดลือแบบนี้คือกอดรวมช่วยจัดคลังเป็นเต้นกับบ้านเอาทางสารรวมก่อนมาสั้นจีไอจังพักให้ได้ก่อไอเหมือนปรับลูกครูมันจะบาดเฟื่อในฐานะนี้ด้วยเต้ก้มเฟื่อหรือลงแบบนี้แบบดองเตะได้ซอก็กับบานสัญญาพองได้ทางสารสมโตสายทำไมวิใบเลิกแต่ให้กับทางสารนั่นตรงสระมนเตอร์ให้ก็กับบานจ่ายเชนพิธีนูลู่ชุบล้างทางสารมันได้ด้วยเต้พิจารณาคือกอดแต่ทางสมาธิหนึ่งถึงแค่ฝึกหัดเราไปเรียนเตยแต่การฝึกหัดบอทางสารคือจราจรแต่แบบหนึ่งบาทมันแม่นปราบปรากำลังด้วยเต้ไอ้ที่ไงได้กอดตัวบ้านในธรรมโพลชิมระบบวาซอลจำนวนดอลเตอร์ปราเมนอบานแต่กลายนี่คือหาท่าสัญญาในธรรมโพลชิมวิโดยจิตธรรมโพลได้บานคงแข้งในขนมไข่ละมวยได้วิทยาศาสตร์ตุกในขนมกลุ่นปราณบกอดได้มันต้นรูมิโจคณิตต่างสรองด้วยเต้นี่คือหาท่าสัญญาในธรรมโพลขนมลูกกูมินเนอร์รูจำนวนแปรมเซมคณีมันเชื่องกอดหนึ่งสารบ้องในสัญญาในธรรมโพลระบออัคลาคลังระเบือนได้สัญญาบวิมีนเรียกโดยจีรันเตียตูดมวยในขังกราวเกียบาทคือโปรใบตองก็จับอดัมรูมิโจจำนวนเรียนการบอกว่าขนมเปโนก็ปัตตาเวียมันอาจเป็นโจกนี่จมวยนั่งเฉียนถิ่นก้องระบอกอดบานโนเต้วันสั้นจีกอดพียิ้มรูมิโจเวียนในทวีเอากำลังในการประกาศบอกก่อนปีละเวลบุญทะเลมาการละเวลใบเวินเช่นกอดหนึ่งโยวิตกมวยลายสันกอดหนึ่งพียิ้มรูมิโจเวียนเปกรอยก็กษาละบ้องในดมธรรมโพลมวยเซนเตียนวิบานโจกเชยเช่นเธอกอดกับไอรูมิโจจมวยหนึ่งอาสัญญาในธรรมโพลคลาขันระเบื้อนมุนนี่บ้านในโจกเชยอย่าเลิกบานปีเฮยกอดปัจจิสบายจัดคลังเมนเทนเช่นกอดมีไอตรบารามขนมการรูมิโจจมวยนั่งเสนียนหรือก็สกิลทำไมในเปกรอยในตีนุเต้เช่นจะมีมันตัวที่กรอเตอร์แต่ชายอัมพีสนิททำไมในขนมดมธรรมโพลนูแต่มีในวิสัยให้บ้านเช่นในซอลใบดมเทียนเช่นก่อนหนึ่งสารบ้องในแอร์สนิทแอลกรอตุ่มงนวิตำเละตะกันกราวจับดั้มรูมิโจธรรมโพลกับบ้านประตูจิมปีดิงกายบอกก่อนจังคลางมีรอมแทนธรรมโพลชิมบวิคลังคลาเมนเทนกำลังกระปงใต้ประตูเช่นปีขลุ่นปราณบอกก่อนจังสายเพียก็กษาบ้องในสกีระบอสเตียงและบ้านสโลปจงกรอยเกก็มีรอมแทนวิสาส้มสำหรับเรียงกายก็คลังเมนเทนวิโกจิพนัยมุ้ยในพนัยระบอกก่อนพงได้ก็กษาละบ้องในสกี
skill ចុងក្រោយនៅក្នុងដុំបាល់ធម្មពលដែលឈ្មោះវារៀងវែងបន្តិចហើយគេឲ្យឈ្មោះថាធម្មពលភ្នែកហើយនឹងបេះដូងដែលទទួលបានមកពីក្តានលីងស៊ីនឹងឯងតែវាត្រូវបានរៀបរៀងដោយខែល្វីម្យ៉ាងអញ្ចឹងគាត់ប្រាជ័យក្នុងការសរុបវាអញ្ចឹងកំឡុងពេលនេះគាត់នៅតែ level 4 ដដែលក៏ប៉ុន្តែគាត់ទទួលបាននៅស្នៀតបន្ថែមទៀតឬក៏ skill បន្ថែមទៀតចំនួន4អញ្ចឹងគាត់អត់ហ៊ានធ្វើការកំបាញ់វាចូលតែមួយនោះទេគាត់រងចាំដល់គាត់នឹងឈានទៅដល់ level 5 សិនគាត់នឹងធ្វើការកំបាញ់នៅស្នៀតទាំង4បញ្ចូលគ្នាតែមួយខណៈពេលនោះដែរជាឃើញថាសញ្ញានៃធម្មពលក្តានលីងស៊ីនោះក៏ចាប់ផ្ដើមទាញទៅដល់សញ្ញាភ្នែកស្ទៀងដែលនៅខាងក្រោមវាក៏ចាប់ផ្ដើមរួមបញ្ចូលគ្នាតែមួយក្នុងពេលនោះទាំងសាមមានកម្មវិធីជាខ្លាំងមនុស្សស្មានថាវាអាចស្រូបនៅសញ្ញាធម្មពលនៃស្នៀតផ្សេងទៀតបាននោះទេវាក៏បានរួមបញ្ចូលគ្នាតែមួយបង្កើតទៅជាស្នៀតថ្មីមួយទៀតសញ្ញានៃបេះដូងដែលមានភ្នែកមួយនៅចំកណ្ដាលនោះគឺជាសញ្ញាថ្មីមួយទៀតឈ្មោះរបស់វាគឺពិបាកប្រែខ្លាំងមែនទែនអញ្ចឹងខ្ញុំអត់សូមប្រែទៅចោលស្នេះមិនដែរវាស្តេងទៅនឹងស្នៀតនៃភ្នែកព្រលឹងរបស់គាត់អញ្ចឹងលោកព្រឹកឡើងឃើញថាທາງសានដូចជានៅហត់ខ្លាំងមែនទែនព្រោះថាប្រហែលថ្ងៃនេះគឺគាត់ទទួលបាននៅស្នៀតពិសេសបានច្រើនខ្លាំងមែនទែនដល់តែ4ហើយគាត់ក៏បានរកឃើញនៅការអភិវឌ្ឍនៃស្នៀតរបស់គាត់បងប្អូនដែរជាមួយនឹងការរួមបញ្ចូលនៃស្នៀតចំនួន2បញ្ចូលគ្នាតែមួយអញ្ចឹងទៅທາງសានក៏បានសាកល្បងបើកនៅភ្នែកបិសាចស្វ័យរបស់គាត់នេះភ្នែកបិសាចស្វ័យគឺជាស្នៀតដែលទទួលបានមកពីធម្មជាតិមកម្លេះបាទមិនថាសូឡែនវេប1ឬក៏សូឡែនវេប5នោះទេគឺគាត់មានតាំងតែពីកំណើតអញ្ចឹងគាត់ដឹងទីថាបន្ទាប់ពីការកំបាញ់បញ្ចូលគ្នារវាងសញ្ញានៃភ្នែកស្ទៀងហើយនិងសញ្ញានៃភ្នែកបេះដូងបង្កើតទៅជាស្នៀតថ្មីមួយទៀតវាក៏ជាឥទ្ធិពលដល់ការហ្វឹកហាត់នៃភ្នែកបិសាចស្វ័យរបស់គាត់ផងដែរដែលធ្វើការសម្លឹងរបស់គាត់គឺឈានឡើងអាចមើលឆ្ងាយធំជាងមុនអញ្ចឹងហួយហើយក៏សាអីທາງសានក៏សាកល្បងនៅស្នៀតថ្មីដែលបានរួមបញ្ចូលគ្នានោះនៃបុគ្គលក៏ផ្លាស់ប្ដូរទៅជាពណ៌បៃតងវិញធម្មពលពោពេញទៅដោយពន្លឺបង្ហាញនៅចំពោះមុខរបស់គាត់ក៏ឲ្យឈ្មោះថាធាតុពន្លឺដែលវាខ្លាំងក្លាមែនទែនគាត់មានអារម្មណ៍ថាគាត់អាចសម្លឹងទៅក្នុងមុខដូចជាភ្នែកទទេអញ្ចឹងគាត់ក៏បានលើកដៃដើម្បីទទួលនៅធម្មពលនៃពន្លឺនោះតែពន្លឺនេះដែរគឺមាននៅពន្លឺពណ៌បៃតងវាដូចជាពន្លឺនៃការព្យាបាលធម្មពលនេះពិតជាខ្លាំងក្លាមែនទែនគាត់ក៏បានប្រឡែងទៅវិញអញ្ចឹងនៅថ្ងៃអនាគតគាត់នឹងផ្ដោតលើការហ្វឹកហាត់ទៅលើស្នៀតថ្មីនៃភ្នែករបស់គាត់មិនមែនភ្នែកបិសាចស្វ័យនោះទេព្រោះថាកម្លាំងរបស់វាគឺខ្លាំងក្លាជាងគេរវាងស្នៀតទាំងអស់លោកគ្រូជីនហ្វឹកក៏បានមកដល់ព្រោះថាដល់ពេលដែលត្រូវនាំທາງសាននឹងត្រឡប់ទៅកាន់សាលាវិញតែមុននឹងចាកចេញទៅនឹងក៏ທາງសាននឹងក៏ឲ្យលោកគ្រូរបស់ខ្លួននឹងអធិស្ឋានបាទគាត់សន្យាក្នុងចិត្តទៀតថាគាត់នឹងត្រឡប់មកវិញស្វែងរកស៊ីវូរបស់គាត់នៅឯហាងដោះគោនេះនៅពេលដែលທາງសានចាកចេញទៅនាងក៏មានអារម្មណ៍ថាដូចជាចម្លែកដែរបាទតែមុននេះក៏សួរថាមានអ្វីកើតឡើងតែស៊ីវូថាអត់មានរឿងអីនោះទេមើលទៅនេះដូចជាក្រៀមក្រំមិនដឹងបាទកំឡុងរ៉េពេលដែលគាត់នឹងស្ថិតនៅក្នុងបន្ទប់ក៏បានឃើញនៅរនាំងនៃធាតុខ្យល់ដែលបានការពារនៅទីនោះហើយក៏បានឃើញថាគ្រូរបស់គាត់នឹងកំពុងតែប្រឈមមុខជាមួយនឹងវ៉ាសលជាចកខ្យល់មួយក្បាលគាត់ក៏បានអឺតតាមបង្អួចក៏បានឃើញនៅវ៉ាសលដ៏ខ្លាំងមួយក្បាលដែលគាត់ឈានទៅដល់ level 5តែតាមពិតទៅគាត់គឺជាមនុស្សនោះទេលក្ខណៈថាស្តៀងទៅនឹងក្រុមសង្គ្រោះអញ្ចឹងដែរគាត់មិនចាំបាច់កលាខ្លួនទៅជាចកនោះឡើយលោកគ្រូជីនហ្វឹកសួរថាតើលោកគឺជានរណាគាត់ក៏បានប្រាប់តែគាត់នោះគឺជាមនុស្សដែលកើតមកដើម្បីជាសង្គ្រោះនៅមនុស្សលោកអញ្ចឹងក៏ដឹងថាគាត់គឺមកពីបកសង្គ្រោះអញ្ចឹងមាននៅសមាជិកម្នាក់ហ្នឹងគឺបានផ្ដល់តសញ្ញានៃគាត់អំពីមនុស្សម្នាក់ដែលនៅទីនេះគឺជាសិស្សរបស់លោកគ្រូជីនហ្វឹងដែលមានឈ្មោះថាທາງសានក៏សួរទៀតថាតើចង់ស្វែងរកທາງសានធ្វើអ្វីគាត់ក៏ប្រាប់ទៀតថាគឺគាត់នឹងនាំທາງសានដើម្បីទៅហ្វឹកហាត់ពិសេសក៏ប៉ុន្តែលុះត្រាតែគាត់នឹងឆ្លងផុតនៃការសាកល្បងរបស់គាត់ជាមុនសិនທາງសានក៏បានបង្ហាញខ្លួនមកល្មមគាត់ព្យាយាមជាខ្លាំងអញ្ចឹងគាត់មិនចាំបាច់ចំណាយពេលដើម្បីទៅស្វែងរកทางសានដោយខ្លួនឯងនោះទេហើយលក្ខខណ្ឌនោះគឺងាយស្រួលខ្លាំងមែនទែនឲ្យតែทางសាននឹងអាចទប់ទល់ជាមួយនឹងគាត់បានមួយនាទីគឺបាត់ទៅហើយនឹងអាចឆ្លងផុតពីប្រទេសនោះបានដោយជោគជ័យតែทางសានក៏បានដាក់លក្ខខណ្ឌទៅគាត់វិញដូចគ្នាផងដែរគឺគាត់សូមហ្វឹកហាត់នៅឯទីក្រុងខឺរីជំនួសវិញតាមពិតទៅគឺគាត់ចង់ទៅជួបជាមួយនឹងស៊ីវូព្រោះថានៅចិត្តផ្ទះនាងស្រាប់ហើយត្រូវតែរក្សានៅអត្តសញ្ញាណរបស់គាត់មិនឲ្យអ្នកណាដឹងនោះទេគាត់ក៏តទៅវិញទៀតថាចាំឆ្លងផុតនៅតែនេះសិនចាំដាក់លក្ខខណ្ឌជាមួយនឹងខ្ញុំពួកគេក៏បានយល់ព្រមគ្នាក្នុងពេលនោះតែគាត់ចាប់អារម្មណ៍ត្រង់ថាប្រឈមមុខជាមួយនឹងគាត់ទៅ5ทางសានបែរជាមិនញញើតនោះទេឈរនៅត្រង់មួយកន្លែងทางសានចំពោះទៅខាងមុខប្រើប្រាស់នៅស្នីពីរួមបញ្ចូលគ្នាចាត់ការគាត់ក្នុងពេលនោះចរណាជើងលឺក៏បានអស់មកផ្លែកបិតចំពោះទៅខាងមុខគាត់បញ្ចេញនៅខែមួយដើម្បីរៀបរៀងណាពេលនោះក៏កបិតខ្យល់ចំពោះទៅសាច់ថ្មីម្ដងទៀតក៏បានបំបែកនៅស្រោមមុខរបស់គាត់ព្យាយាមខ្លាំងមែនទែនក៏មិនដែលឃើញនៅស្នីកបិតខ្យល់នេះពីមុនមកនោះទេហេតុអីក៏ខ្លាំងដល់ថ្នាក់នេះគាត់ចាប់ផ្ដើមប្រើប្រាស់នៅស្នីបន្ថែមដែលគាត់ទទួលបាននៅថ្មីដែលគ្រប់គ្រងនៅកបិតភ្លោះក្នុងពេលតែមួយជាច្រើនដើមធ្វើគាត់នឹងបើកភ្នែកជាងធំក៏ប៉ុន្តែគាត់គិតថាចំណុចខ្សោយរបស់ทางសានគឺចូលលើកាន់តាគៀតែពេលដែលហក់ចូលទៅឃើញថាทางសានក៏បានប្រើប្រាស់នៅស្នីបន្ថែមមួយទៀតលក់អំពីទីតាំងរបស់គាត់បន្ទាប់មកក៏បានប្រើប្រាស់នៅស្នីពិសេសមួយទៀតវាប្រហែលពីក្រោយក៏បានបញ្ចេញនៅអាវក្រោតតកដើម្បីការពារពីក្រោយខ្នងតែយឺតពេលទៅហើយក៏កបិតខ្យល់ក៏បានវិផាលឡើងសោះខ្លួនអញ្ចឹងមិនមែនមានតែម្ដងនោះទេគឺច្រើនដើមខ្លាំងមែនទែនដាក់ឡើងចិញ្ចៀមពីក្រោយខ្នងអាជាខោក៏
គាត់មានអារម្មណ៍ថាធម្មពលនៃកំបិតខ្យល់នេះហេតុអីក៏ខ្លាំងៗដល់ថ្នាក់នេះអញ្ចឹងគាត់ក៏សួរទៀតថាតែខ្ញុំឆ្លងផុតនៅទីនេះហើយនៅគាត់ក៏សួរបបវិញទៀតថាតើអ្នកណាជាអ្នកបង្រៀនឯងនៅកំបិតខ្យល់នេះទាំងសានក៏មិនបានឆ្លើយតបអ្វីនោះទេគ្រូបកនឹងប្រាប់ថាគឺជាខ្ញុំអញ្ចឹងគាត់ក៏បានចូលព្រមអំពីលក្ខខណ្ឌរបស់ទាំងសានហើយនៅថ្ងៃស្អែកនេះគាត់នឹងមកទទួលទាំងសានទៅចោលអញ្ចឹងគាត់នឹងធ្វើឲ្យវ៉ាសលខ្លាលខិលលបឿនជាមួយនឹងចចកខ្យល់ឆ្លោះគ្នាក្នុងពេលនៃភាពចលាចលនេះឲ្យទាំងសាននឹងបញ្ញាប្រត់កិច្ចពិធីនោះទៅហើយគាត់នៅចាំទទួលនៅកន្លែងមួយធ្វើយ៉ាងណាក៏ឲ្យពួកវាចាប់បានឯសោះគាត់អាចជារងចាំនៅខាងក្រៅក្រុងមិនមកពេលយូរគាត់ក៏បានចាក់ចេញក្នុងពេលនោះតែម្ដងតែមកដល់កន្លែងមួយនោះគាត់ក៏បានក្អួតឈាមជាខ្លាំងគាត់គិតថាអំបីមែននេះវិញនឹងស្ទើរតែបាត់បង់ជីវិតទៅហើយសំណាងអស់ដែលគាត់រត់លឿនក្មេងនេះមានសមត្ថភាពមិនធម្មតានោះទេដាច់ខាតគាត់ទៅតែឲ្យទាំងសាននឹងចូលរួមជាមួយនឹងបាក់របស់ខ្លួនដែលបានជាដាច់ខាតអញ្ចឹងបាក់របស់គាត់គឺជាបាក់មួយដើម្បីសង្គ្រោះនៅមនុស្សលោកជាងងាកទៅមើលម្ខាងទៀតឃើញថាពួកវ៉ាសលមួយក្រុមគឺវ៉ាសលខ្លាលខិនលបឿនក៏បានមកដល់នៅជំរំជាកន្លែងដែលទាំងសានកំពុងតែហ្វឹកហាត់នឹងឯងព្រោះថាកន្លែងដែលគាត់ហ្វឹកហាត់គឺជាតំបន់របស់ចចកខ្យល់ដល់ពួកវាហាត់ដឹងអំពីដង្ហើមរបស់មនុស្សនៅទីនេះសង្ស័យតែដង្ហើមរបស់ទាំងសានបានបញ្ជានៅកូនចាប់របស់ខ្លួននឹងឲ្យទៅតាមគាត់ដើម្បីទៅស្វែងរកមនុស្សនោះសម្លាប់ចោលនៅពេលនោះឃើញថាព្រះចាដែលជាអ្នកគ្រប់គ្រងនៅឯវ៉ាសលចចកខ្យល់ក៏បានបង្ហាញខ្លួនដែលឡើងលើអាកាសជាមួយនឹងធម្មពលយ៉ាងខ្លាំងក៏សួរទៅកាន់វាទីថាហេតុអីក៏ឯងឆ្លៀនពៀននៅរបស់យើងវាមិនញញើតនោះទេវាក៏បានឈ្មោះទៅខាងមុខលើកនៅកញ្ញាំដើម្បីចាត់ការក៏ប្រើប្រាស់នៅឈើច្រនបញ្ចេញនៅធម្មពលដើម្បីរារាំងហើយវាក៏ភាពអាចជាខ្លាំងមិនស្មានថានៅក្នុងទីក្រុងតូចមួយមាននៅព្រះគ្រូខ្លាំងខ្លាដល់ថ្នាក់នេះនោះទេនៅពេលនោះដែរក៏ចចកខ្យល់មួយក្បាលទៀតក៏បានបង្ហាញខ្លួនអ្នកដែលឆ្លៀនពៀននៅតំបន់នៃប្រាសាទរបស់ពួកគេត្រូវតែដាក់ទោសតែវាមិនញញើតនោះទេក៏បាននិយាយទៀតថាពេលនោះគឺមានមនុស្សរបស់ពួកឯងបានចាប់ចូលនៅគ្នារបស់ពួកយើងហេតុអីក៏ឯងមិននិយាយអំពីច្បាប់ផងនេះមិនបានដឹងរឿងអ្វីនោះទេមិនដឹងថាវាកំពុងតែនិយាយអំពីក្មេងណាខ្លាលបឿននោះក៏បានប្រាប់ទៅវិញទៀតថាវាហាត់ដឹងអំពីក្លិនរបស់ដង្ហើមរបស់មនុស្សនៅទីនេះអញ្ចឹងទៅប្រចាំអ្នកនោះក៏បានសួរទៅកាន់អ្នកបម្រើរបស់ខ្លួនហ្វឹងសៀងក៏បានតែវាប្រាប់ថាវាមិនដឹងរឿងអ្វីនោះទេដល់ពេលនោះគាត់ក៏បានគិតនឹងចិត្តទៀតថាមើលទៅព័ត៌មាននេះអាចដឹងតាំងតែពីថ្ងៃមុនម្ល៉េះអញ្ចឹងគាត់មិនអាចទុកជីវិតឲ្យអាខ្លាលបឿននេះបាននោះទេគាត់ក៏បានបញ្ចេញធម្មពលចេញពីមាត់បាញ់លើវាមួយទំហឹងវាខ្ទេចមកក្រៅបន្តិចបំបែងភាកទៅជា3រាងកាយពីរក៏បានឈ្មោះទៅខាងមុខរាងកាយមួយតបតជាមួយនឹងព្រះគ្រូរាងកាយមួយទៀតតបតជាមួយនឹងចចកខ្យល់ក្នុងពេលនោះតែមិនអាចយកឈ្នះរាងកាយពិតរបស់ចចកខ្យល់បាននោះទេរាងកាយខ្លួនរបស់វាទាំងពីរក៏ត្រូវបានរលាយទាំងស្រុងធ្វើវានឹងខឹងជាខ្លាំងគឺថាពួកចចកខ្យល់នឹងគឺឆ្លៀតការនេះធ្វើបាបកូនចៅរបស់ខ្លួនគឺវាចង់សងសឹកជាមួយនឹងທາງសានដែលបានសម្លាប់នៅគ្នារបស់ខ្លួននៅក្នុងការប្រកួតនោះឯងតែវាសង្ស័យថាທາງសានគឺនៅទីនេះតែពួកគេមិនជឿវាក៏បានបង្ខំចិត្តបញ្ចេញធម្មពលផ្ទុះចេញពីខ្លួនប្រាណមកសាជាថ្មីម្ដងទៀតតែគូសរស័យយើងបញ្ចឹងក៏ស្លែតែប៉ុណ្ណេះ